បាទទូរទស្សនិកជនជាទីមេត្រីយើងទៅណាមិនឆ្ងាយទេពីព័ត៌មានតកតនខាងខេត្តប៉ៃលិនប៉ុន្តែខាងខេត្តប៉ៃលិននេះក៏ជាខេត្តមួយនៅក្នុងចំណោមខេត្តដែលបានទទួលរងផលប៉ះពាល់ពីឥទ្ធិពលព្យុះនូលបាទព្យុះទី11នោះថ្មីថ្មីទស្សនិកជនដឹងនៅខាងព្រៃនប់ខេត្តបរសៃហនុមាននៅខាងពោធិ៍សាត់ហើយខាងប៉ៃលិននេះក៏មានការប៉ះពាល់ដោយដែលយើងខ្ញុំជម្រាបជូនមុននេះអញ្ចឹងហើយក្នុងពេលដែលមានបញ្ហាអញ្ចឹងខាងកាកបាទក្រហមកម្ពុជាគឺមិនដែលពង្រាយកន្តើយទេគឺតែងតែមានក្រុមការងារចុះទៅជួយដល់បងប្អូនប្រជាពលរដ្ឋបាទបើទោះបីជាជំនួយខ្លះគឺថាជួយវាថាវាតិចតួចប៉ុន្តែក៏អាចជួយសម្រាលការលំបាកបានមួយគ្រាសម្រាប់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពលំបាកប៉ះពាល់ផ្ទះសម្បែងអីជាដើមដោយសារតែបញ្ហាគ្រោះធម្មជាតិនោះដែលឯកនៅខាងប៉ៃលិននេះគឺនៅថ្ងៃទី23ខែកញ្ញាឯកឧត្តមផាន់ចន្ទុលប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិនគេបានអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ទៅឧបត្ថម្ភជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយសារចំនួនទឹកភ្លៀងចំនួន96គ្រួសារនៅឃុំស្ទឹងត្រង់ស្រុកសាលាក្រៅខេត្តប៉ៃលិននៅក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមត្រីខ1យួរខិតចំនួន2នៅក្នុងគិតមានក្រមា1អាវ3មុង1មី15កញ្ចប់ទឹកស៊ីអ៊ីវ1ដបនិងថវិកាចំនួន50,000រៀលផងដែរអាដាមផាន់ចន្ទុលបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាក់សួរសុខទុក្ខនិងក្តីនឹករលឹកអណត្តអសូរក្រៃលែងពីសំណាក់សម្ដេចកតេប្រធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចប្រធានជាមេដាមនុស្សធម៌កម្ពុជាតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋងាយរងគ្រោះនិងរងគ្រោះដោយគ្រោះមហន្តរាយឧបទ្ទវហេតុផ្សេងផ្សេងនៅទូទាំងប្រទេសគ្រប់ពេលវេលាដោយមិនមានការរើសអើងវណ្ណៈជាតិសាសន៍ពណ៌សម្បុរឬក៏នានាការនយោបាយអ្វីឡើយអាចបន្តថាជាក់ស្ដែងកន្លងមកសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិនដែលក្នុងនោះមានលោកជំទាវបណ្ឌិតបានស្រីមុំជាប្រធានសាខាគឺបានជំរុញគ្រប់សកម្មភាពការងារមនុស្សធម៌ឲ្យអនុវត្តទៅដោយរលូននិងមានប្រសិទ្ធភាពខ្ពស់ដោយប្រកាន់ភ្ជាប់នៅគោលការណ៍គ្រឹះទាំង7ប្រការរបស់ចលនាកាកបាទក្រហមកម្ពុជានៅក្នុងការឆ្លើយតបបានទាន់ពេលវេលាចំពោះជនរងគ្រោះនិងជនងាយរងគ្រោះព្រមទាំងបានផ្ដល់ជាសម្ភារៈគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយឧបទ្ទវហេតុផ្សេងផ្សេងដូចជាខ្យល់កន្ត្រាក់គ្រោះរាំងស្ងួតទឹកជំនន់គ្រោះអគ្គិភ័យគ្រោះថ្នាក់ចរាចរណ៍ប្រជាពលរដ្ឋមានជីវភាពខ្វះខាតគ្រួសារជនមានពិការភាពកុមារកំព្រាអ្នករស់នៅជាមួយមេរោគអេដស៍ចាស់ជរាគ្មានទីពឹងនិងគ្រួសារសពខ្វះខាតជាដើមអាយដាមក៏បានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពដោយត្រូវរក្សាអនាម័យនៅក្នុងការរស់នៅជាប្រចាំដូចជាលាងដៃនឹងសាប៊ូហូបទឹកឆ្អិននិងដេកនៅក្នុងមុងជានិច្ចដើម្បីជៀសវាងនឹងការកើតមាននៅជំងឺដំកាត់ផ្សេងផ្សេងពិសេសជំងឺ COVID-19 ហើយបើមានបញ្ហាសុខភាពសូមប្រញាប់ប្រញាល់ទៅកាន់មណ្ឌលសុខភាពឬក៏មន្ទីរពេទ្យដែលនៅជិតបំផុតដើម្បីទទួលបាននូវការព្យាបាលទាន់ពេលវេលាសូមរំលឹកថាដោយសារតែមានភ្លៀងធ្លាក់ច្រើនថ្ងៃជាប់ៗគ្នាគឺនៅថ្ងៃទី19ថ្ងៃទី20និងថ្ងៃទី21ខែកញ្ញាឆ្នាំ2020កន្លងទៅគឺបានបណ្ដាលឲ្យទឹកស្ទឹងមានស្ទឹងប៉ៃលិននិងតាមអូនានានៅក្នុងខេត្តបានមានសភាពឡើងកពស់ទឹកខុសប្រក្រតីហើយក៏បានជន់លិចលំនៅឋានរបស់ប្រជាពលរដ្ឋនៅឃុំស្ទឹងត្រង់ស្រុកសាលាក្រៅចំនួន96គ្រួសារលិចប៉ះពាល់ផ្ទៃដីចំការចំនួន89ហិកតាខូចខាតហេដ្ឋារចនាសម្ព័ន្ធមួយចំនួននិងបាត់ស្ត្រីម្នាក់ដែលឆ្លងអូព្រំដែននៅពេលដែលចំនួនទឹកភ្លៀងកំពុងតែកើនឡើងរោគមិនទាន់ឃើញនៅឡើយបាទទូរទស្សនិកជនជាទីមេត្រីអញ្ចឹងគ្រប់ពេលដែលបងប្អូនមានការលំបាកគឺមានកាកបាទក្រហមកម្ពុជាបាទគឺតែងតែនៅជាមួយបងប្អូនបាទចុះនៅក្នុងការផ្ដល់ជូនហើយអញ្ចឹងជំនួយមិនប្រកាសថាអាចបងប្អូនប្រើបានថាយូរពេកទេព្រោះថានៅក្នុងមួយម្លងគេថាគ្រាដែលលំបាកនេះគឺអាចជួយសម្រួលបានមួយផ្នែកដែរអញ្ចឹងសូមបងប្អូនប្រកាន់ការប្រុងប្រយ័ត្នបន្ថែមទៀតដើម្បីបញ្ជៀសនៅថាបញ្ជៀសឲ្យតាមតែអាចធ្វើទៅបានឲ្យអស់ពីលទ្ធភាពពីព្រោះថាបើនិយាយទៅគ្រោះធម្មជាតិវាកើតឡើងយើងពិបាកទប់ប៉ុន្តែសំខាន់គឺបើសិនជាបងប្អូនល្វាល្វីយើងកែយើងអាចគេចផុតដែរបាទចា៎